បធម្មបានតរនេះឯកឧត្តមបណ្ឌិតសភីចាច័ន្ទសារុនតំណាងរាជមណ្ឌលតាកែវនឹងជាប្រធានក្រុមការងាររិយរដ្ឋភិបាលចោះជួយស្រុកត្រាំកောက်ចំណងលោកជំទាវសុកកែវបានអញ្ជើញជួបសំណេះសំណាលសួរសុខទុក្ខដល់នាយតិហាននាយតិហានរោងនិងពោតិហាននៃវរៈសណ្ឋោជថ្មើជើងលេខ313កងពតោជថ្មើជើងលេខ31ស្ថិតនៅក្នុងឃុំត្រពាំងក្រញូងស្រុកត្រាំកောက်នៃខេត្តតាកែវ លោកវរៈសេនីតូកុងចន្ទរឿនមេបញ្ជាការបានឲ្យដឹងថាបន្តពីមានការយកចិត្តទុកដាក់ដល់កងពោះពីសំណាក់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងសម្តេចពិជ័យសេនាតេជោបាញ់អបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិយោធិនគ្រប់រូបបានចូលរួមចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ដល់ដុសទី6គ្រប់គ្រប់គ្នាក្រៅពីមានតួលេខនីតិនិងភារកិច្ចការពារជាតិមេត្តាភូមិ កងវរៈសេនាតូចលេខ313បានសាកការជាប្រចាំជាមួយអាញាធិបតីក្នុងមូលដ្ឋានយ៉ាងល្អប្រសើរនិងបានការពារក្នុងពិធីបុណ្យទៀនផ្សេងៗជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានដែលបានប្រព្រឹត្តដោយសុវត្ថិភាពអភិបាលស្រុកត្រាំកកបានកោតសរសើរនិងវិដំណ័យខ្ពស់ចំពោះកងវរៈសេនាតូចថ្មើរជើងលេខ313ព្រមទាំងបានថ្លែងអំណរគុណដល់អាយ៉ាដាំបណ្ឌិតសភីចាច័ន្ទសរុន ដំណាងរាជមណ្ឌលតាកៅនៅលោកចំទៀវកងកម្លាំងព្រះសង្ឃសបរសជននានាដែលបានបរិច្ចាគនៅធនធានផ្ដល់ខ្លួនចូលរួមឧបត្ថម្ភគមត្រនិងសម្រួលដល់ជីវភាពរបស់កងកម្លាំងដែលឈរជើងនៅស្រុកត្រាំកောက်មានវតិសំណេះសម្ណាលអាយដាមចាន់សរុនបានសរសើរចំពោះឆន្ទៈដ៏មុតមមរបស់កងវរៈសេនាតូចថ្មើរជើងលេខ313ដែលបានខិតខំពុះពីគ្រប់ឧបសគ្ ហ៊ានបោជាជីវិតក្នុងបបផការពាប្រជាធិបតេយ្យនិងមេត្តាភូមិអាចារ្យដំលើកឡើងពីប្រវត្តិនៃមូលដ្ឋានឃុំត្រពាំងក្រញូងដែលកន្លងមកតំបន់នេះគឺជាសមរភូមិប្រយុទ្ធនិងមិនតាន់មានហេថារចនាសម្ព័ន្ធផ្លូវ speed នៅឡើយនោះទេក្រោមនយោបាយឆ្នះឆ្នះរបស់សំឡេងដីជោហ៊ុនសែននាយករដ្ឋមន្ត្រីបានប្រែក្លាយព្រំដែនប្រយុទ្ធក៏ដូចជាតំបន់ប្រយុទ្ធទៅជាព្រំដែនសន្តិភាពតំបន់សន្តិភាពនឹងការអភិវឌ្ឍ ពិសេសគឺបានកសាងនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវស្ពានខ្វាត់ខ្វែងចាប់តាំងពីជំនបតដល់ទីប្រជុំជនរហូតដល់ទីក្រុងឯកឧត្តមតំណាងរាស្ត្រមណ្ឌលតាកែវបានលើកឡើងទីថាអ្វីៗដែលយើងទទួលបានសព្វថ្ងៃការចេញពីការខិតខំប្រឹងប្រែងយូរអង្វែងរាជរដ្ឋាភិបាលតែងខិតខំប្រឹងប្រែងថែរក្សាការពីសមត្ថផលទាំងនេះនិងបន្តពង្រឹងស្ថានភាពនយោបាយសន្តិភាពសន្តិសុខនិងសវត្ថិភាព រំទៀងលើកកំពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋអាចារ្យដ ोम បណ្ឌិតសភាជាច័ន្ទសរុនបានប្រកូលិខិតថ្លែងអំណរគុណដល់សពរដ្ឋជនដែលបានជួយកសាងសម្បទាននីធិក្នុងទីបញ្ជាការវរៈសេនាតូចថ្មើរជើងលេខ313ប្រចាំការនៅឃុំត្រពាំងក្រញូងស្រុកត្រាំកောက်និងបានឧបត្ថម្ភដល់អង្គភាពវរៈសេនាតូចថ្មើរជើងលេខ313នៅអង្គរចំនួន3តោនថវិកា11លានរៀល ចម្ពោះនីតិហាននីតិហានរងនិងពោតិហានព្រមទាំងអញ្ញថោដែនដីនៅអំណាចមួយចំនួនទៀត